មួយនឹងអាខ្វាមេតាដោយសាររយៈពេល2ឆ្នាំពេញគឺពីមុនមកខ្ញុំមានអាលែកស៊ីស្បែកអញ្ចឹងស្បែករបស់ខ្ញុំឲ្យទៅហូបគ្រឿងសមុទ្រ5ទីក្រោយគឺឡើងល្មមពេញខ្លួនហ្មងភ្នែកអីហ្នឹងហើមអស់ហើយប្រវៃមាត់អីក៏ហើមដែររួមកន្លែងណាក៏ល្មមដែរដល់ពេលអញ្ចឹងហើយមួយទៀតអាលែកស៊ីជាមួយបច្ចាក់ឲ្យទៅបច្ចាក់គឺឡើងល្មមដូចគ្នាប៉ុន្តែនៅពេលដែលខ្ញុំរមាស់អញ្ចឹងហើយគឺខ្ញុំជាយើងទៅពេទ្យទៅពិនិត្យទៅចាក់ថ្នាំអីអញ្ចឹង3ថ្ងៃក្រោយគឺឡើងទៀតហើយអញ្ចឹងហើយដល់ពេលហើយទៅពេទ្យណាក់មួយពេទ្យមកទឹកទៅម្ដងរហូតអត់ជាដល់ពេលទៅយូរយូរទៅផឹកថ្នាំហ្នឹងទៅជាអាលែកស៊ីជាមួយនឹងអាហារផ្សេងទៀតអាហារណាដែលអត់សូវអនាម័យអីហ្នឹងហូបទៅរមាស់វាពិតជាពិបាកមែនតើសម្រាប់ខ្ញុំគឺ2ឆ្នាំហ្នឹងគឺលំមោះរហូតភាគតិចតែស្រួលខ្លួនអញ្ចឹងអត់សូវហ៊ានហូបអីម៉ានទេប៉ុន្តែនៅពេលដែលខ្ញុំបានហូបអាហ្វាមីតាមួយថ្ងៃ3ដងរយៈពេល5ទៅ6ខែព្រោះឯងពេលខ្ញុំចូលនៅហ្នឹងគឺខ្ញុំចាប់ដើមហូបមកពេលដែលខ្ញុំបានហូបអាហ្វាមីតាគឺខ្ញុំហូបមួយថ្ងៃ3ដងរយៈពេល1ខែ2ខែដំបូងវាកាត់បន្ថយលំមោះខ្ញុំហើយមួយទៀតវាផ្ដល់ឲ្យខ្ញុំមានកម្លាំងទៀតនៅពេលដែលរដងខ្ញុំក្រខាត់ប្រាណអីចឹងហាត់ប្រាណឲ្យអស់កម្លាំងហ្មងដើរឲ្យពន់ទុនពន់ទុនចឹងអត់ចង់ហាត់ទៀតឯងហាត់ខានហាត់ខានតែនៅពេលដែលខ្ញុំញ៉ាំអាហ្វាមីតានឹងទៅពេលហាត់ប្រាណឲ្យញ៉ាំទៅមានកម្លាំងព្រឹកមានអារម្មណ៍ថាស្រស់ថ្លាក្នុងខ្លួនហើយអ្វីដែលសំខាន់គឺខ្ញុំមកចូលយកញ៉ាំទឹកប៉េតម៉ាណែចាក់ថ្នាំលេបថ្នាំអីហ្នឹងជុំការទៅលេបហើយទៅចេះធ្វើអីហើយអីហើយដល់ទៅពេលញ៉ាំអាហ្វាមីតានឹងរយៈពេល2 3ខែចុងក្រោយនេះខ្ញុំហូបគ្រឿងសមុទ្រអីមានណាក់ឯងហូបតាន់ខ្ញុំហ្មងហើយថ្នាំអីក៏អត់ហូបដែរហើយអត់ដមាត់លេបហើយពេលទៅជាក់ខ្លាំងក៏អត់អីដែរអញ្ចឹងគឺមួយទៀតតកតងមួយអាផាស្ពីនពេលមួយដែលខ្ញុំទៅពេទ្យហ្នឹងខ្ញុំខកទេខ្ញុំទៅថតមើលសួតឃើញលោវាឈឺវាអីចឹងប៉ុន្តែទៅពេលទៅថតទៅឃើញឆ្អឹងខ្ញុំអសអេសហើយពេទ្យថាឥឡូវហ្នឹងអត់ស្អីអីម៉ានទេប៉ុន្តែដល់ថ្ងៃមុខអាចយកកាត់វាឈឺវាអីចឹងណាប៉ុន្តែនៅពេលដែលខ្ញុំប្រើអាផាស្ពីននេះទៅវាអត់ឈឺទេពេលដែលឈឺដាក់ទៅប្រហែលជា10ទៅ20នាទីហ្នឹងវាធម្មតាវិញអញ្ចឹង1ម៉ោង2ម៉ោងក្រោយអត់មានវាក៏អីដែរអញ្ចឹងខ្ញុំលើកទឹកចិត្តសម្រាប់បងប្អូនណែអត់ចូលចិត្តលេបថ្នាំមកចូលចិត្តទឹកប៉ែតស្អប់ប៉ែតអីអញ្ចឹងខ្លាញ់ប៉ែតអីអញ្ចឹងអាចបាត់ផងនឹងបានអូក៏